អរដឹងថាបងប្អូនដូចនឹងខ្ញុំអត់ចាឲ្យតផ្លៀងរៀងហើយគឺមានអារម្មណ៍ស្រស់ស្រាយខ្លាំងមែនតេនហើយយើងក៏បានមកដាក់ដាំទំលំបរាំងណានៅជប៉ុនខែនេះគេចាប់ដាំដាក់ដាំប្លែបដាបដាណាបងប្អូនចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណាចាថ្ងៃនេះគឺយើងមកបង្ហាញនៅសួនប្លែក្រៅផ្ទះទៀតហើយចានិកការដាំដុះមែនតេនចាហើយថ្ងៃនេះគឺយើងដាំទំលំបរាំងផ្កាស្វាយក៏ដូចជាសាច់ផ្កាលឿងចាមានពីពូចណា អីឆ្នាំនេះគឺអត់ดำច្រើនទេดำតែមួយរងនឹងទេបងប្អូនដំលំប្រាំងកាត់ហើយផ្្លៀងគឺយើងលៀបផេះមុននឹងដាក់ดำធ្វើអ៊ីចឹងទៅគឺវាអត់ឆ្លងមេរោគហើយនឹងវាអត់ឆាប់រលួយទេនៅក្នុងដីបងប្អូនចាតើខំវារលួយខូចអស់អត់បានដុះទេចឹងហើយដំលំប្រាំងនេះគឺသိញមក lang 3សប្តាហ៍ហើយតម្រុំតែមានពេលដាក់ดำណាចា lang ចង់ស្វត្តទៅវិញហើយយើងយកវាមកពុះមក ចាំដំឡុងបរាំងជិទូទៅគេទុកឲ្យវាដុះប្លុកសិនទើបយើងអាចយកមកកាត់ចាហើយយើងកាត់ពុះហ្នឹងគឺពុះប្រកដាលបដ ாய் តែដំលងបរាំងដែលដុះប្រឡោកហើយធម្មតាគេអត់ញ៉ាំទេគេយកវាទៅដាំបានអញ្ចឹងហើយបើសិនជាចង់ញ៉ាំគឺគេកាត់កន្លែងដែលដុះក្រណៃនឹងចេញចាព្រោះបើញ៉ាំប៉ះចោមកន្លែងដែលដុះក្រណៃចេញមកប្រឡោកចេញមកហ្នឹងគឺអាចឲ្យយើងពុលបានចានៅកន្លែងដែលដុះប្រឡោកមកខាងក្រៅហ្នឹងបងប្អូនគឺយើងអត់ញ៉ាំទេជាទូទៅចាបើចង់ញ៉ាំគឺញ៉ាំផ្នែកណាដែលអត់ទាន់ដុះអញ្ចឹងណាហើយសួរថាមានអ្នកញ៉ាំអត់ចាដំលងដែលដុះមកអញ្ចេះ ໂຕទៅគេអត់ញ៉ាំមែនតែបើសិនទៅថាយើងចង់ញ៉ាំខ្លាំងមែនតேនចាដូចថាខានมันបានអញ្ចឹងយើងកាត់កន្លែងណាដែលវាដុះចាកន្លែងគុលប្រឡុកហ្នឹងណាកាត់ក្បាលហ្នឹងចេញទៅហើយញ៉ាំមកដុំណាដែលវាអត់ដុះអញ្ចឹងទៅចាព្រោះតែបើជនជាតិជប៉ុនតែម្ដងគឺគាត់ឈៀសអត់ញ៉ាំហ្មងបងប្អូនចាបើថាដុះហើយមិនបាច់ញ៉ាំហ្មងទៅចាហើយទលងប្រាំងលឿនដុះណាចាយកមកទុកចងថងតែមិនស្រួលហ្នឹងចាមកសប្ដាពីសប្ដាដុះមកបាត់ អាយខိုင်းនៅជប៉ុនគេចូលចាប់ដាក់ดำដុសដំណាំដូចជាស្ដេចមេចាស្ដេចហៅឡង់តៅឬក៏ខ្ញីចាអីផ្សេងផ្សេងចាដំណាំសម្រាប់រដូវក្តៅយើងនឹងគឺចាប់ដាក់ดำដាំបានហើយបងប្អូនចាប៉ុន្តែឥលឹកអីអត់ពណ៌ดำទេទាល់តែក្តៅមែនតើណាប៉ុន្តែរបស់មើមចាដូចនឹងខ្ញុំបង្ហាញមិញហ្នឹងចាគឺដំឡុងបរាំងអីអញ្ចឹងគឺយើងអាចដាក់ดำហើយនឹងខ្ញុំดำរមៀតដែរហើយខ្ញីចាផ្កាខ្ញីសអីហ្នឹងគឺយើងសល់តាំងពីឆ្នាំមុនវាអត់ រលួយអស់ទេចាចំណុចតែរបស់មើមខ្លះទៅគឺមើមវាកប់ចូលទៅក្នុងដីរៀងជ្រៅហើយឆ្នាំຫນ້າអត់ទៅចាក់ខ្លាំងចាអត់ធ្លាក់ប្រលយយយអញ្ចឹងទៅគឺវានៅតបានដល់ឆ្នាំក្រោយហើយឃើញស្វាមីនឹងខ្ញុំគាត់លៀបផៃហើយហើយផៃនេះគឺគេដុតកំទីកំទីដើមឈើមិនឈើស្លឹកឈើអីចាលៀបទៅដើម្បីការពារកម្អវិរឆ្លងមេរោគកាលជំងឺចាកម្អវិររលួយខូចអស់ចាដាំទាន់បានអីផងរលួយមើមនឹងបាត់ទៅអត់បានបដ ாய் ឯងខ្ញុំក៏ឆ្លៀតមកបេះផ្កាស្បៃបូកទៅចាកាត់ណាគល់ឡើងធុំធុំហើយផ្អែមឆ្ងាញ់ចាមានជាតិមកបងប្អូនឡើងខ្ចីលវក់ក្រោលវិផ្្លៀងអញ្ចឹងចាប្រហែលថ្ងៃនេះគឺមានរលឹមមានអីឲ្យមេឃបើកថ្ងៃចាស់ប៉ុន្តែក៏មានផ្្លៀងមកកន្លះម៉ោងអីដែរចាព្រឹកមិញហ្នឹងព្រលឹមឡើងគឺផ្្លៀងមកម្រាវទៅហើយថ្ងៃត្រង់ហ្នឹងចាបាយហើយហ្នឹងក៏ផ្្លៀងមកម្រាវទៀតបងប្អូន ចឹងចឹងហើយដីនៅសើមជាប់គ្នាអញ្ចឹងណាចាកាលពីយុបនោះក៏មានផ្្លៀងម្រៅដែរហើយអញ្ចឹងទៅក៏លូតលាស់ចោលតំណាំយើងបងប្អូនមើល lang ខ្ចីលវក់អញ្ចឹងយកទៅញ៉ាំនិយាយពីតាមឆ្ងាញ់ផ្អែមហើយយើងយកទៅឆាដូចរាល់ដងអញ្ចឹងបងប្អូនអត់ចង់ញ៉ាំបាយពេលល្ងាចញ៉ាំតែបល្លាយនឹងទៅគឺថារៀងស្អាតចាបលឹមឡើងក្បាលពុះឡើង Slim ល្អហ្មងមើមតំណងប្រាំងមាញ់នឹងគឺយើងពុះបាន18ចំណែកហើយយើងដាំជា2ជួរហើយឆ្លាស់ឆ្លាស់គ្នាបងប្អូន ចាព្រោះអីយើងអត់ចង់ដាំច្រើនរងពេកញ៉ាំអត់អស់ទេចាឆ្នាំទៅនឹងទំលំតែញ៉ាំអស់បងប្អូនហើយទុកយូរមែនតែនចាហើយយើងដាំពីពូចឹងញ៉ាំធុញមកពូចគឺអាចញ៉ាំមកពូចទៀតបានចាមានពោះស្វាយមានអីផ្លៃចឹងណាចាចង់យកទៅបំពងឬក៏ចង់យកទៅធ្វើនំអីក៏បានដែរហើយដីនេះគឺស្វមីនឹងខ្ញុំគាត់បានភ្ជួរទុកចោលប្រហែលជា3សប្តាហ៍ហើយហើយក៏បានបាយជីចា ជីអត់មានអីច្រើនទេដូចតែធម្មតាចឹងគឺយើងប្រើជីតុបបីមុខចាយើងមានស្តុកដែរចូលដល់ខាងសុខស្មែបងប្អូនឯកំងបានពីពេកមេឡូឌីតូខូចរបស់នេះខ្ញុំចាជីទូទៅជីតុបធម្មជាតិគឺគេលាយជាមួយនឹងដីនឹងចាអត់លាយច្រើនពេកទេតែមកកញ្ចប់នឹងគេដាំបាន4 5រងនោះបងប្អូនចាលាយទៅឲ្យវាមានជីជាតិហើយឲ្យវាចូលសមអញ្ចឹងទុកមួយសប្តាហ៍ទៅពីសប្តាហ៍ចាំដាក់ដាំកូនដំណាំ ចា៎បសិនបងប្អូនបដោះក្រွပ်ដាក់ដាំបដោះផ្លាមហ្មងក៏បានដែរបើតែបសិនណដាក់កូនដំណាំវាមានរឹសច្រើនអញ្ចឹងទាល់តែឲ្យវារលាយសັບជាមួយនឹងដីសិនណាចាំយើងដាក់ដាំទៅចា៎ហើយនេះយើងកាយចិត្តរួចហើយហើយកូននេះខ្ញុំទៅផ្ទះបាយចា៎ទៅធ្វើម្ហូបធ្វើអីងាយងាយចា៎ជីវិតរស់នៅបែបសាមញ្ញអញ្ចឹងគឺងាយស្រួលចា៎អត់ប្របារអីច្រើនទេបលែមាននៅសួនក្រោយផ្ទះ ពេលលងាចថ្ងៃណាយើងចង់ញ៉ាំយើងទៅកាត់ទៅចាឲ្យប្លែកនេះគឺយើងកាត់ប្រហែលថ្ងៃមុនមួយសែឲ្យបងប្អូនឥឡូវវាដុសមកទៀតណានេះនេះខ្ញុំបេះបានច្រើនមែនតែនហើយខ្ចីឡើងពូអញ្ចឹងបងប្អូនខ្ចីទាំងអស់តែម្ដងកាន់តើកាត់កាន់តើដុសមកច្រើនឡើងពេញគ ंत्र នេះខ្ញុំបេះបានច្រើនណាបងប្អូនថ្ងៃហ្នឹងណាហើយយើងយកទៅស្រោចជាមួយនឹងទឹកអំបិលចាឲ្យលាងទឹកចាត្រាំទឹកតិចទៅដាក់នៅក្នុងទូតកកបានញ៉ាំរាល់ថ្ងៃ រសជាតិដែលនាងខ្ញុំឆាបន្លែទៅពេលលងលាចាំភិកច្រានៅជប៉ុនគេប្រើអញ្ចឹងហ្នឹងបងប្អូនគឺគេចូលចិត្តប្រើមសៅសាច់ត្រីចាំវាមានក្លិនឈ្ងុយចាយើងអាចប្រើជំនួសឲ្យបិចេញក៏ដូចជាបង្កើនរសជាតិកាន់តែឆ្ងាញ់ឆ្ងាំងខ្លាំងមែនទែនចាប្រើញោមឆាផ្លាចាស្ងោសុបអីបានតាមចិត្តនេះនាងខ្ញុំកាត់ក 𝐞 ចោបដាក់នៅក្នុងកំប៉ុងគ្រឿងទេសរបស់យើងបន្ថែមទៀតព្រោះអីអស់ ហើយនឹងដាក់ទឹកស៊ីអ៊ូសុខភាពនេះចាទឹកស៊ីអ៊ូសុខភាពនេះគេកាត់បន្ថយជាតិអំបិល25%ຫຼັງរសជាតិឆ្ងាញ់ខ្លាំងមែនតேនដោយសារផ្សំជាមួយនឹងស្ដាច់ស្រាយៈខងបឺចាហើយយើងមានប្រេងខ ճ ងជប៉ុនដែរចារសជាតិកាន់តែឆ្ងាញ់ដាក់មកជ្រូចទៅពេលយើងឆាបន្លែឆាអីឲ្យមិនសាច់សាច់ត្រីមកប្រ ọ បនឹងមានពីកញ្ចប់ចាគឺ1គីឡូក្រាមហើយបងប្អូនអាចធ្វើការកម្មងតាមរយៈពេកមេឡាឌីតូកឈੋរបស់នេះខ្ញុំពីប្រទេសជប៉ុនផ្ទល់គឺយើងមានស្តុកដល់ខ្មែរដែរ ចា៎ហើយមុខមហូបរបស់នាងខ្ញុំគឺពិសេសមែនតើថ្ងៃនេះគឺមានញ៉ាំតយងចេញដែរតយងចេញមួយគឺធ្វើបានបីពេលណាបងប្អូនចា៎ដោយសារតែឆ្ងាញ់ពេកចង់ញ៉ាំឲ្យបានច្រើនដងអញ្ចឹងណាចា៎ថ្ងៃហ្នឹងមានផ្លូវមន់អាំងថែមទៀតហើយមានឈៀនពំនន់ដែរដោយសារមានពំនន់ច្រើនចា៎អញ្ចឹងត្រូវតែញ៉ាំឲ្យអស់លឿនលឿនណាចា៎ឈៀនពីរបីគ្រាប់ថែមទៅទៅហើយបន្ទាប់មកទៀតគឺនាងខ្ញុំមកបង្ហាញផ្កានៅពេលល្ងាចគឺវាកំពុងអញ្ចឹងទៅបងប្អូន ចាសបងប្អូនតែមានភ្លៀងនៅពេលព្រឹកហើយថ្ងៃនេះគឺផ្កាអត់សូវបានរីកទេចាសបើកបានតិចតិចហ្នឹងខ្ជិបទៅវិញអងចាសអរគុណច្រើនដែលបងប្អូនជួយ share video របស់នាងខ្ញុំបន្តហើយយើងមានលីលីទើចង់ update តាមជូនបងប្អូននៅ video ក្រោយទៀតចាសទុលីបចាំប្ដាំចែងកំពុំៗមកឲ្យបងប្អូនចាសបែបរីកនៅក្នុងអតីតហ្នឹងហើយចាសជំរាបលាបាយបាយ